មើលការ live ផ្ទាល់កាលពីម្សិលមិញនៅវេលាម៉ោង 11:11 ម៉ោង 11 ចា៎ម៉ោង 11 ជួបជាមួយនឹងបងសៃសុធីដែលគាត់មក live និយាយពីជីវិតស្នេហារបស់ពួកគាត់ចា៎ព្រោះម្សិលមិញហ្នឹងបងសៃគាត់មកដាក់វិទ្យុ ABC ផ្ទាល់តែម្ដងដោយសារតែគាត់មានរឿងចង់ឲ្យយើងជួយដោះស្រាយដោយសារតែប្តីរបស់គាត់ហ្នឹងគឺត្រូវរៀបការនៅថ្ងៃទី25ខែធ្នូឆ្នាំ2019យើងនេះហើយបងសៃគាត់ប្រាប់ថាគាត់មកដល់ហ្នឹងគឺគាត់សុំឲ្យយើង live តែបងសៃហ្នឹងគឺគាត់ប្រាប់ថាគាត់បានស្រឡាញ់គ្នាជាមួយនឹងគ្រួសាររបស់គាត់ហ្នឹងហើយក៏បាននៅមួយគ្នាដល់ថ្នាក់មានកូនមានអីចឹងតែបានរៀបការមានអីនេះចាតាមថាពេលហ្នឹងចឹងទៅបងស្រីក៏ប្រាប់ដែរក៏ប្រាប់ថាគាត់ហ្នឹងគឺបានយូរដែរព្រោះគាត់ទៅចាំសម្រាប់កូននៅនឹងហ្មងព្រោះគាត់ទៅតាំងពីគាត់ទៅងួន8ខែមានតែអត់ក៏ជឿដែរព្រោះគាត់មានគ្រួសារនៅលីវអីហើយថ្ងៃនេះផ្ទាល់មកចាស់សម័យខ្លួនគឺប្តីរបស់បងស្រីដែលគាត់ថាជាប្តីណាគាត់បានមកដល់ស្ថានីយ៍វិទ្យុ ABC ដូចគ្នាគាត់ចង់បកស្រាយទៅលើអ្វីដែលប្រពន្ធគាត់បាននិយាយកាលពីម្សិលមិញហើយកណិការក៏អត់បានដឹងដែរថារឿងហ្នឹងវាបែបណាវាយ៉ាងណានោះទេអញ្ចឹងយើងមកស្ដាប់នៃការបកស្រាយរបស់ខាងផោះចាជួយសួរបងចាបងឈ្មោះអីដែរចាសុំផុនលៀបបងផុនលៀងអ្ហ៎ផុនលៀបផុនលៀបចាបងផុនលៀបចាបងបងដាក់មកឲ្យចិត្តមីក្រូហ្វូនទៅចាហ្នឹងហើយហើយបងបានមើលហើយអស់ហើយត្រូវគេចាប់សេចក្តីអស់ហើយឬនៅអីដែលប្រពន្ធបងនិយាយកាលពីម្សិលមិញបាទបានមើលចាប់ហើយចាហើយចំណុចកន្លែងណាដែលធ្វើឲ្យបងចង់មកបកស្រាយចំណុចត្រង់ថាគេដែលគេខ្ញុំបាយបាក់ពីគេហ្នឹងគេថាឲ្យខ្ញុំយកប្រពន្ធទៀតទៅហើយម្ដាយគេហ្នឹងក៏បើថានៅអត់ចោះសម្រងមួយគ្នានៅមួយគ្នាអត់បានក៏យកប្រពន្ធទៀតក៏យកទៅហើយពេលដែលខ្ញុំមកហ្នឹងក៏ខ្ញុំបានប្រាប់ម្ដាយគេបានប្រាប់គេឲ្យអស់ដែរគេឲ្យខ្ញុំយកទៀតទេបងខ្ញុំយកហ្នឹងហើយព្រោះពេលហ្នឹងកន្លែងហ្នឹងក៏គាត់និយាយដែរគាត់ថាគាត់ជួគាត់និយាយពីជួគាត់ឲ្យខ្ញុំយកបងខ្ញុំយកហើយគាត់ឆ្លើយទៀតថាគាត់ក៏យកដែរខែ12ថ្ងៃទី13ហ្នឹងគឺគាត់ការហើយការហើយខែ11ថ្ងៃទីគាត់បានទេមកម្ដាយខ្ញុំមកប្រាប់ម្ដាយខ្ញុំថាចឹងថាឲ្យខ្ញុំយកប្រពន្ធទៀតទៅគាត់ក៏យកប្តីទៀតដែរចាបាទចាំយើងទៅរត់រឿងតែអីបាទអស់អស់និយាយដាក់មីក្រូហ្មងចាអីយើងមកគាត់ទេចាអាចចេញព្រោះអីគេបានមកប្រាប់ខ្ញុំថាខែ11ថ្ងៃទី12គេជាប់ពាក្យគាត់តែពេលខែ12ថ្ងៃទី13គាត់ការហើយខ្ញុំក៏អញ្ចឹងក៏បានធ្វើស្បាប់ហ្នឹងថ្ងៃទី17 18យាយទេយកទៅឲ្យខាងប្រុសណោះខាងកូនស្រីណាចាបានមុននឹងយកមុននឹងខ្ញុំចេញស្បាប់ហ្នឹងខ្ញុំដើរសួរគេចិត្តអស់មកកណាត់ភូមិមកមិនចេះធ្វើចិត្តឯងទេសួរគេថាបើសិនជាខ្ញុំចង់ការកូនហើយធ្វើស្បាប់ទៅលាប់ទៅការកូនតើខាងស្រីមានសិទ្ធប្តឹងខ្ញុំដែរអត់ខ្ញុំសួរតែចឹងណាចាតោះឲ្យគេប្រាប់ខ្ញុំថាអត់មានសិទ្ធទេព្រោះអីសួរប្រធានឃុំគណៈឃុំក៏គាត់ថាដែរថាកូនទៅបីខូចគ្នាពីណាមកក៏ដោយបើសិនកូននឹងកើតមកក្នុងភូមិឃុំហ្នឹងអត់មានទៅបង្កើតកូននឹងទេពេលខ្ញុំថាបងណាកូនជឺពោះហើយឥឡូវកើតអត់ចាញ់ទេតាំងម៉ោង3ទល់ម៉ោង2ដល់14នាទីហើយដល់កើតទេឥឡូវបងឯងអាចមកជួយខ្ញុំដែរអត់អាចមកជួយយកកូនតាដែរអត់ម៉ែគេឆ្លើយមកថាបើវាចេះខូចចេះកាចឲ្យវាងាប់ទៅតាមប្តីវានឹងទៅគាត់អត់មកមើលទេចាតោះឲ្យខ្ញុំដឹងឃើញថាកុំឲ្យកូនដឹងអីកូនលុយយើងមានគ្រប់គ្នាម៉ែចងការគេជាងម្លៀនហើយយកចៅឃើញថាកូនខ្ញុំនិយាយកាត់មួយម៉ាត់ដែរអត់ខ្ញុំមានតែលុយ1000ទេព្រោះខ្ញុំការកូនឆ្នាំនេះហើយតែពេលចឹងម៉ែគេក៏ឆ្លើយមកថាអត់ឲ្យទេ1000នោះយកមកការអីគ្រាន់អឺបើវាផើម៉ែទុកឲ្យវាកើតកូននៅហ្នឹងឲ្យវានៅហ្នឹងឲ្យលែងឲ្យវាមិនជាន់នៅនេះរយៈពេលតាយាយវាស្លាប់ទៀតកូនប្រុសខ្ញុំវិចលុយទៅទាំងថ្នាក់អស់700,000ជាងក៏ធ្វើបន់ឲ្យយាយនឹងហើយទៀតតាពេលធ្វើបន់នឹងយាយនឹងហើយក៏អត់ទាន់កូនងាយដែរតាពេលមកកូនងាយហ្នឹងបានខ្ញុំនឹងឯងមុននឹងគេឡើងមកប្តឹងហ្នឹងក៏គេហ្នឹងមកផ្ទះខ្ញុំដែរពីថ្ងៃអាទិត្យមុនចាថ្ងៃអាទិត្យមុនឡើងមកផ្ទះខ្ញុំក៏គេសួរថាម៉ែឯងមានលុយស្ដីកូនម៉ែឯងមានលុយទុកបងខ្ញុំអត់តាឲ្យខ្ញុំក៏បានសួរតាគេវិញថាអូនលុយបងឲ្យគេកូនកូនឯងឲ្យបើចៅកូនឯងចាំអត់រត់កូនឯងយកឲ្យម៉ែជួយចាំមកចាំចៅធំចាំមកលេងទៅលេងធ្វើខ្សែកឲ្យចៅធ្វើកងដៃធ្វើខ្សែអង្គៀនអស់790,000ឲ្យចៅយាយនេះយាយចានឹងឯងយាយធ្វើឲ្យចៅយកចៅទៅបាត់មិនយកទៅនៅត្រឹមពេញរស់ស៊ីត្រឹមពេញទេយកចៅខ្ញុំទៅលាក់ដល់កំពង់ធំ
រត់តែពេលយាយចេញចូលតលេងក៏អត់បានដែរតែពេលរយៈពេលកូនវាឈឺកូនវាឈឺតេមកប្រាប់តេមកប្រាប់ថាម៉ែកូនខ្ញុំឈឺហើយម៉ែកូនខ្ញុំឈឺធ្ងន់ណាស់អញ្ចឹងខ្ញុំណែជាម្ដាយើងជាម្ដាជាយាយប្រាប់កូនថាកូនប្រុសហាគេមកសុំកូនផ្ទះម៉ែមកបានមួយមួយគេឲ្យម៉ែបានច្រើនណាស់100អាខ្លះ50អាខ្លះ100ហើយកូនឯងមានកូនហើយឲ្យម៉ែខំបង្កើតឲ្យបានចៅស្អាតទៅលុកទៅលុនហើយឥឡូវចៅអញឈឺកូនឯងដាក់ស្បាប់មួយថ្ងៃហើយឥឡូវបងឯងគួរជួបគិតមើលថ្ងៃនឹងទៅកំពង់ធំវាជិះឡាក់ជិះម៉ូតូមួយម៉ោងកន្លះទៅដល់ចាំបើសិនកូនខ្ញុំដួលបែកក្បាលងាប់ទៅទាំងពីរទាំងបីនឹងទៅតែចៅខ្ញុំវាទៅដល់ដល់ណាតែពេលរយៈពេលមកពីកំពង់ធំវិញឆ្លោះគ្នានៅធ្វើការពេញហ្នឹងណាចាឆ្លោះគ្នាឆ្លោះគ្នាអានេះដាំបាយឲ្យកូនហ្នឹងហូបវាអត់ទេនិយាយពីរឿងអាប់កៅបាយបាក់គ្នាចាប់ចាប់ដាំបាយបាក់គ្នាហ្នឹងគេទៅមើលកាលហ្នឹងកូនឈឺនៅខាងកំពង់ធំគេក៏ប្រាប់ថាកូនឈឺទៅមើលកូនខ្ញុំក៏ជិះម៉ូតូទៅមើលកូនចាវាវែងតែពេលហើយបាទហងកឡាប់កាប់ផ្ងាត្រូវកំពង់ធំមើលកូនហ្នឹងកូនក៏ឈឺចឹងទៅនៅពេញអត់ឈឺទេហើយតែពេលទៅដល់ផ្ទះហ្នឹងក៏វារាកស្គមខ្ញុំក៏ណាត់កូនពេកខ្ញុំក៏ថាដឹងតែខ្លួនខុសដែរខ្ញុំថាកូនមិនអត់តាន់យកមកខាងគេគាត់ហ្នឹងក៏អត់តាន់ឈឺដល់ឋានហ្នឹងដែរចាគេក៏ស្រែកឲ្យខ្ញុំគេស្រែកថាគេចេះគិតគេចេះអីហើយបងគេនេះគេចេះគិតគេចេះអីហើយខ្លួនគេហ្នឹងចាហើយខ្ញុំរើជូនកូនតាប៉ែតគេថាមិនបាច់ជីកទេកូនអើយកុំជីកម៉ូតូគេអីកុំឲ្យជាប់សាច់ជាប់ឈាមរបស់គេអូនឯងគិតជាប់ចរិតជាប់នេះអីរបស់គេចឹងណាគេថាគេចង់ឲ្យយើងជីកម៉ូតូកូនជីកម៉ូតូជាមួយគេថាមិនបាច់ឲ្យជីកទេគេក៏ជីកម៉ូតូដប់គេក៏ជីកម៉ូតូដប់ទៅហើយតាប៉ែតដែលត្រឡប់មកវិញរយៈពេលដែលមកវិញហ្នឹងវាជាង10ថ្ងៃខ្ញុំមិនដាស្ដីរកគ្នាទេចាតាប៉ែតឲ្យខ្ញុំក៏ប្រាប់គេថាយើងនៅជាមួយគ្នាបានទេព្រោះការយើងនៅជាមួយគ្នាវាអត់យល់ចិត្តអត់យល់ចិត្តគ្នាអញ្ចឹងណាហ្នឹងហើយដូចថាយើងនៅជាមួយគ្នាវាអត់សូវចោះសម្រងអញ្ចឹងហើយខ្ញុំក៏ប្រាប់គេប្រាប់គេគេក៏អត់ថាអីដែរខ្ញុំក៏មកផ្ទះមកដល់ផ្ទះខ្ញុំក៏បានចុចទៅប្រាប់ម៉ែគេដែរទៅប្រាប់គេថាម៉ែខ្ញុំនៅជាមួយកូនម៉ែបានទេដោយសារចេះមួយចេះមួយគាត់ក៏ប្រាប់ខ្ញុំថាបើនៅអត់បានក៏អត់ទៅម៉ែដឹងកូនម៉ែហើយខាងគេហ្នឹងក៏គេថាឲ្យខ្ញុំយកប្រពន្ធយកអីទៀតដែរហ្នឹងមកពីវាទេប្រហែលប្រាប់យើងមុនណាជួនកាអញ្ចឹងឫស្រីជីវិតណាបងដែលឮពាក្យថាមនុស្សស្រីសម្ដីផ្សេងចិត្តផ្សេងហ៎ដល់ព្រោះចាំមកខ្ញុំអាកាលតែខ្ញុំនៅជាមួយគេនោះវា3 3ដង4ដងទៅហើយវា3ដង3ដងឥឡូវខ្ញុំសួរថាពេលដែលបងមានអ្នកក្រោយនេះក្នុងពេលណាក្នុងពេលខ្ញុំបាយចាញ់ពីគេបានរយៈពេលប្រហែលជា4ខែខ្ញុំមានអ្នកក្រោយ4ខែបានមានអ្នកក្រោយបាទ4ខែហ្មងអញ្ចឹងបានន័យថាយើងអាចឆងការលុយរត់ដើម្បីស្ដីអ្នកក្រោយបានប៉ុន្តែនារីម្នាក់នោះពពោះកូនយើងចៅយើងយើងអាចឆងការខ្ចីលុយរត់ដើម្បីនារីម្នាក់នឹងបានទេយើងខ្ញុំចាំមកតាខ្ញុំនិយាយពីរឿងហ្នឹងមួយរឿងហ្នឹងគឺថាក៏គេនិយាយដែរមុនវងក៏ចង់ការចង់ឲ្យដែរទេជួនកាលវាអាចនឹងសំដីដែលយើងនិយាយយកចំនួនតែខ្លះតែខ្ញុំសុំមកតក់ណាហើយសុំមកតក់តក់មួយវា70បើតក់មួយវាប្រហែលវាក្បែរថា100ហើយចោះថ្លៃកូនកំមុំគេពពោះមួយទាំងមូលជួនកាលចាស់ទុំគេអាចមានអារម្មណ៍អត់សប្បាយចិត្តនឹងពាក្យនឹងមួយហើយហើយពូជខាងនោះបើនិយាយចាំពូជឌឺចាណាហើយតែគេនិយាយឌឺគេចោះចិត្តព្រោះតាំងពីម្ដាយដល់កូនគឺគេនិយាយឌឺតែសួរថាគេស្រឡាញ់យើងអត់គេស្រឡាញ់បើគេអត់ស្រឡាញ់មិនមកដល់ ABC ហើយមកវិញញ៉ៃគេថាគេតែរស់នៅជាមួយបងគេតាមទៅនៅជាមួយគេគេផ្ទះចង់ចែកផ្ទះហ្នឹងកូនដែលតែរស់នៅជាមួយបងហ្នឹងណារយៈពេលយូរដែរអូនតាំងពី8ខែទល់កូនហ្នឹងបាន9ខែបានចេញទៅនៅភ្នំពេញចាចេញទៅនៅភ្នំពេញហ្នឹងខ្ញុំទេអ្នកឲ្យកំណត់ដើមថាកូនកុំនៅដេកយល់រឹងកូនឯងនៅដេកយល់រឹងចាំងធ្លាក់មកលោកបែកក្បាលចៅអញងាប់ទៅកូនឯងមកចែកដីកូនឯងទៅទៅយកដីកូនឯងយកកន្លែងណាម៉ែអ្នកជ្រើសរើសម៉ែអ្នកឲ្យឲ្យចៅម៉ែមកចែកឲ្យចៅម៉ែតែបើកូនឯងពីរនាក់នេះមកចែកឲ្យទេហើយទៅរលុយខំប្រឹងធ្វើផ្ទះទុកសម្រាប់កូនខ្លួនឯងមានទៅទៅចៅការឲ្យទុកនៅនឹងហើយកូនឯងមានពេលវេលារស់ស៊ីចិញ្ចឹមគ្នាទៅវិញទៅមកម៉ែណែនាំកូនឲ្យល្អអញ្ចឹងតែកូននេះគេថាម៉ែឯងការចោះ
ការកូនម្ដាយឯងទៀតទៅខ្ញុំអត់មកពាក់ពួនខ្ញុំអត់មកប្តឹងខ្ញុំអត់មកផ្ដាល់បើសិនជាខ្ញុំមកប្តឹងមកផ្ដាល់ឲ្យងាប់ឲ្យរឿងមួយរឿងដែលហួសចិត្តដល់នេះរឿងនេះចិត្តរកប្រពន្ធកូនទៀតកូនបានយ៉ាដូចថាយ៉ាពេល5ខែសម្រាប់បាទអ្នកមីងបើតាមអ្វីដែលកានិកាស្ដាប់អ្នកមីងមកគឺចង់និយាយថាអ្នកមីងល្អហ្មងបាញ់ហ្នឹងហើយកូនចឹងមីងអ្នកកាន់រូបចាតែគេនឹងខ្លួនណាស់ហ្នឹងក៏មីងហ្នឹងហើយអ្នកមីងចង់និយាយថានិយាយចេញមកគឺល្អហ្មងចាតែហេតុអីក្មេងស្រីម្នាក់នេះមិនអាចគ្រោះនៅបានហើយរហូតដល់ចុះចាញ់មកស្ដាប់ខ្ញុំឲ្យបានណាពេលហូតបាយអ្នកមីងបើសិនជាធម្មតាកាក់បាញ់ច្បាស់ក៏ស៊ីចង្វាក់របស់មីងទាំងអស់ខោទឹកនោមនៅលើមីងទាំងអស់ដាស់គោទៅដល់កំពង់សោះទៅដល់ហូតកំពង់ធំណាមីងតែញ៉ាំទៅបេបេទៀតហេតុអីហេតុអីក៏កូនអត់យកចិត្តម្ដាយហើយវាមូលហេតុដែលវាចាញ់ពីខ្ញុំណាគាត់ថាចាញ់ពីធ្វើការប៉ុន្មានខែចាគាត់ថាគាត់ចាញ់តែធ្វើការទៅលុយថ្ងៃតាកូននឹងបានប៉ុន្មានខែគាត់ថាគាត់ចាញ់ទៅ9ខែចា9ខែចាប់តាំងពីថ្ងៃការទៅនឹងវានិយាយរឿងតោការដែលនៅផ្ទះគាត់ឲ្យធ្វើការតាំងពីគាត់ពពោះរហូតដល់គាត់8ខែនឹងបានប្តីនៅមួយមីនៅប្តីមួយមីនៅសម្រាប់កូនសម្រាប់កូននឹងតាំងពី8ខែហ្នឹងទល់មកបានកូននឹង9ខែហើយពេលដែលគាត់ទៅហ្នឹងគាត់មិនមែនមានតែខ្លួនតែទេគាត់មានលុយ500ដុល្លារទៅជាមួយខ្លួនទៀតសម្រាប់សម្រួលពេលដែលគាត់សម្រាប់កូនអីផ្សេងស្ដាប់មីងនិយាយវិញរឿងលុយ500 600មីងអត់ដឹងទេណាតែកបោរបស់មីងចំហឡើងលើណាកូនមីងចងការគេមកចាយលុយហ្នឹងអត់អស់ចាយលុយនៅក្នុងកូនងាយហ្នឹងអត់អស់មីងទៅធ្វើខ្សែកមកជីជាងខ្សែដៃចងដៃធ្វើចៅហ្នឹងជាងពាក់ចៅយកទៅហ្នឹងឲ្យល្អមកល្អមើលព្រោះកូនមីងនេះក៏មីងចង់ដែរចៅចឹងជាអ្នកមីងមានថវិកាមានលុយច្រើនបែបនេះហេតុអីបានជាបដ ாய் ឲ្យចៅចេញទៅរយៈពេលប៉ុន្មានខែដល់អត់មានអាហារកិច្ចចិញ្ចឹមកូនសោះអត់មិនតែអត់ពីខែ10ហ្នឹងមកខែឥឡូវនេះចាដោយសារអីអូនឯងដឹងហ៎ដោយសារមីងមកចាំទៅកូនមកលេងផ្ទះមីងទៅជាប់ដល់សែនគេហើយចឹងមីងមានបញ្ហាអីហ៎តេទៅវាប្លុកលេងមីងចោលតេទៅព្រឹកហ្នឹងចូលបានមករឹងវាសួរថាអាណាតេមកនឹងឲ្យខ្ញុំឲ្យបងខ្ញុំឲ្យសុំមកខ្ញុំឲ្យលេខគាត់ខ្ញុំឲ្យឲ្យដល់សុទ្ធចិត្តឲ្យលេខខ្ញុំឲ្យលេខខ្លួនឯងខ្លាចស្គាល់លេខនឹងទៀតឲ្យលេខមីងម៉ែវិញអ្នកមីងក្មួយស្ដាប់សំឡេងអ្នកមីងក៏ហៀងមានតែបងហើយនឹងប្រពន្ធបងឯងដែលដឹងពីគ្នាតាំងមកពីកាពីមិនសុំមិញនឹងគាត់មានចង់បានអីទេគាត់ចង់បានតែអាហារកិច្ចចិញ្ចឹមកូនហើយអាហារកិច្ចនឹងគាត់អត់មានត្រូវការឲ្យបងមកបងមកខែមកខែឯងគាត់ត្រូវការលុយមកកញ្ចប់សម្រាប់ចិញ្ចឹមកូនហ្មងព្រោះគេក៏ចាអ្នកមីងក្មួយអត់បានសួរអ្នកមីងឯងចាគួយសុំពីខាងបងប្រុសវិញបងខ្ញុំថាបើសិនជាគេចិញ្ចឹមកូនមិនរស់ឬក៏គេចិញ្ចឹមកូនអត់បានដូចថានេះណាខ្ញុំនឹងនឹងចិញ្ចឹមព្រោះកាលមកគេតែប្រយោទៅរយៈពេលប៉ុន្មានខែហ្នឹងទេដែលខ្ញុំអត់នៅជាមួយនោះចាក៏ប៉ុន្តែបើសិនជារឿងរ៉ាវជាមួយនឹងប្រពន្ធហើយមានកូនអត់ទាន់ដាច់ស្រេចហេតុអីបងអាចទៅរៀបការមួយអ្នកផ្សេងបាននៅក្នុងថ្ងៃទី25ខែនេះស្ដាប់ខ្ញុំនិយាយរឿងហ្នឹងខ្ញុំត្រូវនិយាយហើយក្មួយដឹងក្មួយសុំស្ដាប់ពីខាងប្រុសវិញហេតុអីព្រោះធម្មតាអ្នកមីងមិនអ្នកមីងជាម្ដាយបង្កើតកូនបានប៉ុន្តែអ្នកមីងបង្កើតចិត្តគេអត់បានអ្នកមីងអត់នៅក្នុងរឿងហ្នឹងទេអញ្ចឹងខ្ញុំសុំដឹងពីខាងបងប្រុសវិញថាហេតុអីបានជារឿងអត់ទាន់ដោះស្រាយរួចបងទៅរៀបការជាមួយអ្នកឃើញពេលដែលខ្ញុំចាញ់ពីគេហ្នឹងខ្ញុំបានប្រាប់ម្ដាយគេហើយក៏ខ្ញុំបានប្រាប់គេហើយដែរថាខ្ញុំលែងនៅជាមួយគេនឹងលែងបានទៀតហើយនៅជាមួយគ្នាបានដល់ចុះអត់ចុះសំគនគាត់ណាចាដឹងហេតុអីមិនតែរៀបចំឲ្យដាច់ស្រេចមានលិខិតព្រោះមានលិខិតខ្ញុំចង់និយាយម៉ែខ្ញុំចង់និយាយពីដែលគេចូលមកនៅជាមួយយើងខាងខ្ញុំភូមិឃុំខាងខ្ញុំក៏ដឹងដែរចាភូមិឃុំខាងគេក៏ដឹងដែរអត់ទាំងអស់ហើយចឹងពេលគេបាយចេញពីខាងខ្ញុំវិញតែខ្ញុំត្រូវមានលិខិតអីទៅមិនខ្ញុំអត់មានលិខិតអីតាំងពីដើមមកចង់បានតែលុយឥឡូវបងនិយាយពីរឿងច្បាប់វិញណាបើសិនជាបងអត់ដឹងតួបីជាបងអត់មានឯតាសិវលជាមួយគ្នាបងខាងស្រីរត់តាមខាងប្រុសឬខាងប្រុសរត់តាមខាងស្រីអត់សំខាន់សំខាន់កូនកូនតានាងចាំតាគាត់ជាភ័ស្តុតាងជាក់ស្ដែងថាយើងប៉ັດជាបានរស់នៅជាមួយគ្នាជាប្តីប្រពន្ធបើយើងអត់ដេកជាមួយគ្នាអត់រួមភេទជាមួយគ្នាអត់ចាញ់កូននឹងមកហើយបាទ
អញ្ចឹងវាស្ថិតនៅក្នុងទំនួលខុសត្រូវរបស់យើងកូននឹងក្នុងនាមជាឪពុកមុនពេលដែលទៅរៀបការជាមួយអ្នកណាម្នាក់យើងត្រូវដោះស្រាយថាកូនយើងអ្នកណាចិញ្ចឹមបើយើងអត់ចិញ្ចឹមកូននឹងកូននឹងខ្ញុំបាននិយាយហើយតាំងពីបាយចាញ់ពីគ្នាបាននិយាយតែ3ខែបងអត់ឲ្យលុយគេខ្ញុំបាននិយាយថាកូននឹងខ្ញុំសុំមកចិញ្ចឹមតែដើមក៏វាថាចេះបើមានប្តីអញ្ចឹងបាននិយាយធម្មតាមនុស្សស្រីខ្ញុំចាប់ពាក្យអ៊ំនិយាយខាងដើមឬមួយក៏ខាងបងភៀបការជាមួយអ្នកថ្មីតើប្តីយើងនៅប្រចាំយើងអត់នៅតាមយើងអត់តើអត់ទេណាជាមួយយើងនេះយើងពោះឲ្យម៉ែហ៊ានទៅចងការគេដើម្បីសួរបងវិញបងគិតយ៉ាងម៉េចផងចឹងនិយាយពេលដល់កូនហ្នឹងតែគាត់នៅហ្នឹងនៅអីក៏ខុសអីក៏ខុសហើយខ្ញុំក៏តាមលួងគាត់តែគាត់អត់ព្រមទេចាគាត់នៅតែចង់យកកូនមកបំពេញគាត់ថាបើសិននេះខ្ញុំតាមគាត់គាត់ឲ្យកូនហ្នឹងទទួលស្គាល់ខ្ញុំបើអត់តាមគាត់គឺកូនហ្នឹងហើយខ្ញុំគឺចាប់គ្នាបញ្ហាចំគាល់យាយហ្នឹងគាត់ចង់បានទ្រព្យសម្បត្តិយ៉ាងម៉េចម៉ែក៏នេះខ្ញុំតើតែឲ្យគាត់និយាយចង់បានទ្រព្យសម្បត្តិគាត់ចង់យកចៅខ្ញុំមួយហ្នឹងទៅទៅជាធ្នាក់ខ្ញុំសុខចិត្តជួយអញ្ចឹមតែខ្ញុំអត់បានជួយអញ្ចឹមថ្ងៃមុនភ្ញៀវពេញផ្ទះខ្ញុំហើយគេហ្នឹងម្លេងណាកូនចាម្លេងមកនិយាយមួយប្អូនថ្លៃហ្នឹងម្អូនចេះម្អូនចុះហើយសួរកូនខ្ញុំមិនស្រីហ្នឹងថាអាបងខ្លួនឯងកាយឯងតើហើយមិនប្អូនខ្ញុំហ្នឹងក៏បានប្រាប់ថាកាយបងកាខែហ្មងកាខែ12ចូលរោងថ្ងៃទី25ស៊ីថ្ងៃ26ចាប្អូនហ្នឹងដឹងមកពីប្អូនទេហើយគាត់ឲ្យខ្ញុំហ្នឹងក៏និយាយថាកូនណាបើគេកាហើយបើខ្លួនឯងកាហើយដែរតើហើយកុំរោរឿងគ្នាទុករាប់គ្នាម៉ែជួយចិញ្ចឹមចៅចៅយកមកម៉ោងណាម៉ែឲ្យលុយទៅម៉ោងហ្នឹងចៅមកម៉ោងណាយាយឲ្យលុយទៅម៉ោងហ្នឹងកាត់សិនយើងសុំប្រែកខ្ញុំបន្តសិនចាចាសុំសុំចាអាឡូជំរាបសួរបងអាឡូអាឡូបងអាឡូអាឡូមិនសួរបងចាគ្នាកាត់នេះបន្តនៅខាងណាវិញបងកន្លោតាម3បងកន្លោម៉ែថា3ផ្លូវជិះលេងមិនបងផ្លូវជិះលេង1បងផ្លូវជិះលេង1គ្រូអ្នកចរាចរណ៍របៀងអីនឹងអីដែរបងនឹងម៉ូតូម៉ូតូប៉ះប៉ះជាមួយអីដែរបងប៉ះតន់ទេបងអើយគ្រូដល់របួសធ្ងន់ប្រហែលធ្ងន់ទេបងឲ្យមួយទៀតសង្ហាមចរាចរណ៍ទេណាបងអត់ទាំងពីរបងចាចាស្រឹកប៉ះមួយទៀតសង្ហាមចរាចរណ៍ទេបងចាឡានតូរីអ្នកលឿងចាចាចាបងអរគុណអរគុណតោប៉ាជាមួយនឹងឡានតូរីពណ៌សរត់ឡើងតែខាងអ្នកលឿងវិញហើយបណ្ដាលមានជើងគ្រួសារដែលគាត់រងរបួសធ្ងន់នៅកន្លែងកាត់ហាននោះពីរនាក់ដែលយើងទទួលបានព័ត៌មានបឋមឯពាក់ព័ន្ធជាមួយករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងអរគុណពីកម្មវិធីយើងសូមទៅសម្រាប់សិនសម្រាប់ផ្លែសិន